COVID កំពុងទូខ្លាំងនៅថៃមួយថ្ងៃមួយថ្ងៃរាប់ម៉ឺននាក់មើលខ្ជិលដល់ថ្នាក់ឡើងតម្លៃកប់ពពកថ្មីថ្មីនេះស្របពេលដែលប្រជាជនថៃជាច្រើនកំពុងតែមានការព្រួយបារម្ភពីករណីឆ្លងនៃវីរុសកូវីដ-19ដោយសារតែការរាតត្បាតខ្លាំងហួសការរំពឹងទុកនិងសូម្បីតែវ៉ាក់សាំងចាក់ហើយក៏នៅតែមានអត្រាឆ្លងទៀតនោះទៅប្រជាជនថៃជាច្រើនបានងាកទៅរកវិទ្យាសាស្ត្រព្យាបាលបែបបុរាណដោយប្រើ យកជាធ្វើជាអសតបរានក្នុងការព្យាបាលជំងឺកូវីដ-19ទៅវិញជាស្ដែងយោងតាមការចុះផ្សាយរបស់សារព័ត៌មាននៅក្នុងស្រុកថៃមួយដែលបានចុះផ្សាយកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2021កន្លងទៅបានបញ្ជាក់ថាស្របពេលដែលប្រជាជនថៃបានងាកមករកវិធីព្យាបាលតាមបែបបុរាណសម្រាប់អ្នកជំងឺកូវីដ-19ឃើញថាខ្ជិលគឺជាជម្រើសទីមួយសម្រាប់ពួកគេក្នុងការធ្វើជាអសតព្យាបាលជំងឺកូវីដ-19 បន្ទាប់ពីមានការសម្រុកទិញពីប្រជាពលរដ្ឋជាច្រើនមកដល់នៅពេលនេះគេសង្កេតឃើញថាតម្លៃខ្ជិលកំពុងតែឡើងថ្លៃខ្លាំងណាស់ពលគឺមានតម្លៃរហូតដល់ $6 ក្នុងមួយគីឡូក្រាមយ៉ាងណាមិញនៅខេត្តភីសនុកឡុកគឺមួយដែលមានដាំខ្ជិលច្រើនបំផុតនៅក្នុងប្រទេសថៃហើយកសិករក៏អាចរកចំណូលបានយ៉ាងច្រើនផងដែរបច្ចុប្បន្នតម្លៃខ្ជិលនៅក្នុងប្រទេសថៃនៅតែមានតម្លៃថ្លៃខ្ពស់ដដែលខណៈដែលប្រជាពលរដ្ឋនិងឈ្មួញជាច្រើននៅតែបន្តសម្រុកទៅទិញទោះជាយ៉ាងណាក៏ដោយប្រជាជនថៃអ្នកខ្លះថាយកដើមប្រមាត់មនុស្សទៅព្យាបាលជំងឺកូវីដ-19 អាចជាសះស្បើយ100%ខ្លះទៀតថាយកខ្ជិលទៅព្យាបាលជំងឺកូវីដ-19ជា100%ក៏ប៉ុន្តែយើងដឹងហេតុថាបច្ចុប្បន្ននេះប្រទេសថៃមានករណីឆ្លងរាប់ម៉ឺនអ្នកឯណោះដោយថ្ងៃនេះមានរហូតដល់20,620នាក់តើខ្ជិលអាចទប់ទល់ទៅនឹងជំងឺកូវីដ-19បានដោយការជឿជាក់របស់ប្រជាជនថៃដែរឬទេប្រិមត្តជាទីមេត្រីព័ត៌មាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា